បើយើងមើលពីការបង្ក្រាបការលក់របស់អាជីវករទៅលើសាច់សត្វព្រៃដោយខុសច្បាប់នៅក្នុងខេត្តស្ទឹងត្រែងជាការសង្កេតឃើញថាតែលក់ប្រមាណជា4-5នាក់នៅក្នុងផ្សារសាមគ្គីស្ទឹងត្រែងនេះហើយបើដូចជាមិនរៀងចារទៅលើការបង្ក្រាបរបស់សមត្ថកិច្ចបើទោះបីជាមានការចុះណែនាំជាច្រើនដងក៏ដោយក៏នៅតែឃើញក្រុមនេះបន្តលក់ជារៀងរាល់ថ្ងៃលោកស្រីជីហេងប្រធានទីបរិស្ថានបានឲ្យ BTV ដឹងថាក្រុមអ្នកលក់សាច់សត្វព្រៃគឺជាក្រុមមុខសញ្ញាចាស់ដដែលប្រមាណអ្នកនឹងហើយក្រុមនេះគឺមិនរៀងចៅនោះទេកន្លងមកកម្លាំងមន្ត្រីរបស់លោកតែងតែធ្វើសកម្មភាពឆ្មក់ចូលបង្ក្រាបជាច្រើនដងហើយតែពួកគេនៅតែលួចលក់ដដែលលោកបានបន្តថាកាលពីថ្ងៃទី9 ដុល្លារ 2022កម្លាំងបានចុះចាប់បានសាច់សត្វជ្រូកព្រៃចំនួន7គីឡូក្រាមសាច់សត្វឆ្លួស7គីឡូក្រាមងៀតប្រើទម្ងន់2គីឡូក្រាមនិងសម្ភារៈប្រាស់ប្រាត់នៅក្នុងលក់សាច់សត្វមួយចំនួនទៀតលោកនួនពិសីអនុប្រធានការិយាល័យដែនចម្រុះសត្វព្រៃបានបញ្ជាក់ថានេះគឺជាលើកទី5ហើយដែលកំពុងបរិស្ថានបានចូលបង្ក្រាបហើយអ្នកលក់គឺរត់គេចខ្លួនរហូតលោកបានបន្តថាកំពុងរបស់មន្ទីរបរិស្ថានចូលបង្ក្រាបអ្នកលក់សាច់សត្វព្រៃនៅផ្សារសាមគ្គីស្ទឹងត្រែងគឺមានការសម្របសម្រួលនីតិវិធីស្របច្បាប់ដោយលោកជាសុភ័ក្រព្រះរាជអាជ្ញារងអមសាលាដំបងខេត្តហើយវត្ថុតាងក៏ត្រូវបានយកទៅដុតកំទេចចោល